អាយ៉ាដាំហិសួររដ្ឋមន្ត្រីក្រសួងការងារនិងបដិបត្តិកម្មវិទ្យាសាស្ត្របានដឹកនាំប្រតិភូកម្ពុជាចូលរួមកិច្ចប្រជុំរដ្ឋមន្ត្រីការងារអាស៊ានបូក3លើកទី13ក្រោមមូលបទការពង្រឹងភាពធន់នៃការលើកកំពស់นវានវត្តនាថ្ងៃទី31ខែតុលាឆ្នាំ2024នៅប្រទេសសិង្ហបុរី ដែលដឹកនាំដោយរដ្ឋមន្ត្រីក្រសួងហត្ថពលកម្មសង្ហបុរីនិងមានការចូលរួម២រដ្ឋមន្ត្រីប្រធានប្រតិភូក្រសួងកាងងារនៃរដ្ឋជាសមាជិកអាស៊ាននិងប្រទេសជាបៃកូសន្តានីអាស៊ានបូបីដែលរួមមានសាធារណារដ្ឋប្រជិមនិតចិនជប៉ុននិងសាធារណារដ្ឋកូរ៉េរួមនឹងរដ្ឋមន្ត្រីកាងងារទីម៉ូឡេស្ទេក្នុងឋានៈជាអ្នកសង្កេតការណ៍នឹងឯកឧត្តមអគ្គលេខាធិការទីកាអាស៊ាន នៅក្នុងកិច្ចប្រជុំនេះឯកឧត្តមហ៊ីនស៊ូបានថ្លែងអํานาคຸນចំពោះសាធារណរដ្ឋប្រជាមន្រ្តីចិនជប៉ុននិងសាធារណរដ្ឋកូរ៉េដែលតែងតែជួយគ្រប់គ្រងនិងជំរុញការពង្រឹងភាពធន់និងការលើកកម្ពស់នវានុវត្តក្នុងទីផ្សារកាងងារក្នុងតំបន់អាស៊ាន។ចាស់ស្ដេចប្រទេសទាំង3បានប្តេជ្ញាចំនួនផ្នែកបច្ចេកទេសនិងហេដ្ឋារចនាសម្ព័ន្ធដើម្បីជួយគ្រប់គ្រងវិស័យកាងងារនិងបណ្ដបរដាវិជាជីវៈនៅប្រទេសកម្ពុជាផងដែរដែលរួមមានទី1 កិច្ចសហប្រតិបត្តិការជាមួយប្រទេសជិនក្រមក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការអាស៊ានជិនដែលបានដើតតួនាទីយ៉ាងសំខាន់ក្នុងការកសាងភាពធន់តាមរយៈគម្រោងពង្រឹងជំនាញអភិវឌ្ឍនៅកម្ពុជាឡាវនិងមីយ៉ាន់ម៉ាក្រមក្របខ័ណ្ឌនៃកិច្ចសហប្រតិបត្តិការតំបងតំបងនិងកិច្ចសហប្រតិបត្តិការត្រីកោណគំនិតផ្តួចផ្តើមនេះបានបំណងជំនាញនៃការអភិវឌ្ឍលើសេវានិងប្រព័ន្ធបដិមានទីផ្សារការងាររួមជាមួយនៃការជំរុញកិច្ចសហប្រតិបត្តិការឲ្យកាន់តែរឹងមាំ Robing สถาบันสาธารณะនិងវិស័យឯកជនទី2កិច្ចសហប្រតិបត្តិការអាស៊ានជប៉ុនបាននឹងកម្ពុងជួយលើកម្ពុជាសុខភាពការងារនៅកម្ពុជាក៏ដូចជាប្រទេសជាសមាជិកអាស៊ាននោះដែរទៀតពិសេសលើវិស័យសំណង់ដែលនេះមិនត្រឹមតែជួយបង្កើនសុវត្ថិភាពលើកម្លាំងធ្វើការប៉ុណ្ណោះទេថែមទាំងបាននាំមកនៅបច្ចេកវិទ្យាថ្មីថ្មីទៀតផងដែរ ទី3ភៀបជាដៃគូជាមួយសាធារណរដ្ឋកូរ៉េក្រោមក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការអាស៊ានសាធារណរដ្ឋកូរ៉េបាននឹងកំពុងជំរុញវិស័យបដិបដាបច្ចេកទេសនៅកម្ពុជាពិសេសលើផ្នែកឌីជីថលភពវន្តនយកម្មដែលធ្វើឲ្យកម្លាំងពលកម្មនៅក្នុងតំបន់អាស៊ានកាន់តែមានភាពប្រកួតប្រជែងស្របតាមប៉ារិបត្តិការងារសកលបច្ចុប្បន្នគូបញ្ជាក់ផងដែរថាជាលទ្ធផលនៃកិច្ចប្រជុំនេះរដ្ឋមន្ត្រីការងារនៃបណ្ដាប្រទេសអាស៊ាននិងប្រទេសអាស៊ានបូក3ទាំងអស់ បានអនុម័តនៅស ек រេតរីថ្លែងការរួមនៃកិច្ចប្រជុំរដ្ឋមន្ត្រីការងារអាស៊ានបូក3លើកទី13និងកិច្ចប្រជុំពាក់ព័ន្ធដែលជាឯកសារគោលក្នុងការអនុវត្តការងារបន្តក្នុងរយៈពេល2ឆ្នាំទៅមុខ Boostrong ឆ្ងាញ់រដ្ឋឈ្នះពីនរព័ន្ធរសជាតិកំពុឆ្ងាញ់ Supriya Thai Award Boostrong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា